បាទជំរាបសួរពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះនាំអារម្មណ៍បាទបងប្អូនទាំងអស់គ្នាមកជួបជាមួយ018បាទប្រភេទរីបាចាយើងម្ដងបាទទឹកឆ្នាំយើងធ្វើថ្មីបងប្អូនណាបាទកំពេញនៅគ្រឿងនេះដែលថាឆ្កោតត្រូវកលាញ់ច្រើនកលាញ់ពេកអត់អាចទៅបានទេបាទត្រូវតែធ្វើថ្មីឲ្យស្អាតបាទចំណាយការរៀបចំបាទតំបោយើងមានថ្មីអាដោថ្មីជូនចូលទឹកភ្លៀងអាភ្លៀងដោថ្មីថ្មីជូនទាំងអស់បាទសម្រាប់យើងកែបបាយបីសតថ្មីថ្មីនេះតាប់ឡូនៅស្រស់ស្អាតរបស់គេទេអត់មានបញ្ហាដូចជាចោះឬក៏កាលីញ៉ៃញ៉ៃបងប្អូនបាទស្អាតតាក្រាន់បាទបាទចោះចោះឡើយនេះតំបោជុក VIP បាទពណ៌សូកូឡាពណ៌នេះបងប្អូនណាបាទលេងពណ៌សូកូឡាម្ដងបាទព្រឹកច្រើនលក់ដាច់តែពណ៌ហ្នឹងទេបាទបើនិយាយពីរឿងម៉ាស៊ីននៅជើងក្រោមអត់តោះហើយបងប្អូនអើយបាទអត់តោះតែម្ដងហើយបងប្អូនអត់ជឿបាទមកមើលបើបឆេះបើសាទៅបាទស្ទើរឡៃណាអត់អត់ហើយអាចប្រាប់ខាងយើងខ្ញុំមិនបានបាទបើថាចាប់អារម្មណ៍ណាឥឡូវយើងប៉និតមើលខាងមុខបាទសបកកង់ជ្រៅជ្រៅអស់ដល់កាឡាជ្រៅជ្រៅអស់ណាអត់ជាយើងទៅដិតតិចបងប្អូននេះបាទនេះយើងលេងមកពាក់យ៉ាន់បាទមកឈុតថ្មីបាទលេងមកជុំហ្នឹងស្អាតអស់តោះសម្រាប់ទឹកឆ្នាំដែលសារយើងធ្វើថ្មីចាក់ជូនម្ដងហើយម្ដងទៀតម៉ាស៊ីនជើងក្រោមអត់បញ្ហាគណនីទៅលើប្រអប់លេខក៏ដូចជាម៉ាស៊ីនយ៉ាងពេលមួយខែបើជួបបញ្ហាហុយសាយស៊ីប្រេងហើយសម្រាប់សេវាថែទាំដល់តែ2ឆ្នាំអញ្ចឹងសម្រាប់កង់បីមួយទឹកនេះបងប្អូនអត់ក្តីបារម្ភហើយទិញទៅប្រើប្រាស់បាទដល់មានទំនុកចិត្តខ្ពស់ដោយសារមានការធានាត្រឹមត្រូវបងប្អូនណាអាឡេកំពុងចាមយើងនេះបាទកឡុកសិននេះបាទស្អាតស្អាតទៅហើយបាទមានថាបងប្អូនទិញយកទៅមើលជំងឺអីទេបាទហើយបើសិនបងប្អូនបាទខ្វះកម្មការក្នុងការទិញដាច់កាយធ្វើការបងមលុះបានដែរដល់មានប្រាក់ចូលរួមតែ5-8ទេបាទហើយបងប្អូនចង់នៅច្បាស់អាចដំណឹងថាសាក់សុខព័ត៌មានតាមរយៈលេខទូរស័ព្ទឬ Telegram ខាងលើបានផងដែរបាទសូមអរគុណ